Hello អ្នកគ្នាមកកាន់ការស្លាយរឿងរបស់ខ្ញុំដល់ទៀតហើយខ្ញុំចង់ប្រាប់អ្នកគ្នាថាបើសិនជាស្ដាប់ទៅឮសលេងខ្ញុំបែបគងងឬក៏និយាយខុសច្រើនអីអ្នកគ្នាសូមអភ័យទោសខ្ញុំហងដោយសារតែខ្ញុំឈឺកដោយសារខ្ញុំពេលចេញមកបរិញ្ញាវិញគឺត្រូវទៅគ្នាចឹងទៅតលេងចូលដល់សាហាវខ្ញុំទៅតាមពីនេះដែរគឺកូនសាយើងគាត់បានអើតកមើលដោយសារតែគាត់ឃើញយុបិនមកដល់ផ្ទះវិញហើយគាត់បាននិយាយថាអូអ្នកត្រឡប់មកវិញហើយតមកអើយយុបិនមកសួរថាអត់តាន់គេទៅតមកគឺកូនសាយើងបាននិយាយថាមែនហើយខ្ញុំមានភារកិច្ចមួយចំនួនដែលត្រូវធ្វើតើអ្នកតែគេនៅផ្ទះគេមែនទេតមកយុបិនបានថាវាមិនងាយស្រួលបើខ្ញុំមិនធ្វើវាតមកគឺយុបិនយើងក៏បានដោះអាវបញ្ចេញសេចក្ដីទៅក៏បានថាវានឹងងាយប្រតិកម្មតមកគឺកូនស្រីយើងក៏បន្តធ្វើកិច្ចការគាត់បន្តទៀតទៅតមកគឺកូនស្រីយើងក៏បានតាមមកដល់កន្លែងបន្ទប់យុបិនហើយបាននិយាយថាហេអ្នកមិនគួរធ្ងន់ធ្ងរដាក់ហ៊ីយ៉ុំបាននេះទេគាត់ហាក់ដូចជាពិតជាស្រឡាញ់អ្នកណាមានជាការចិត្តដឹងរឿងគេតិចតួចអីចឹងណាកូនស្រីយើងតមកយុបិនបាននិយាយថាតើអ្នកបានជួបភីយ៉ុងទេមានជាការឆ្ងល់អញ្ចឹងទៅដោយសារតែនៅសុំមកនិយាយអីអញ្ចឹងណាតមកគឺកូនស្រីយើងហ្នឹងគឺពេលគេសួរចឹងហើយតាំងធ្វើមុខឆ្ងល់ហើយបាននិយាយថានេះថ្ងៃមិញនេះគាត់បានសុំឲ្យខ្ញុំជួយតែងភេសជ្ជៈឲ្យគាត់តមកគឺយុបិនយើងហ្នឹងគាត់ក៏បានខឹងយកទៅម្ដងគាត់ថាអើយហេតុអ្វីបានជាខ្ញុំប្រាប់អ្នកហើយថាកុំឲ្យផ្ដល់ក្តីសង្ឃឹមឲ្យគាត់ធូរពេកចង់និយាយថាអ្នកគ្នាយុបិនយើងហ្នឹងបែបស្លាញ់គេដែរតែបែបមាត់ក្បត់ចិត្តចឹងណាតមកគឺកូនស្រីយើងបានប្រកែកឡើងឆ្មាយថាខ្ញុំមិនបានធ្វើបាននោះទេខ្ញុំគ្រាន់តែអ្នកដឹងទេខ្ញុំគ្រាន់តែលួងលោមគាត់ប៉ុណ្ណោះក្មេងនោះកំពុងតែយំតែខ្ញុំអាចធ្វើអ្វីបានទៀតតមកគឺយុបិនយើងបាននិយាយថាគាត់យំមែនទេមានជាការបារម្ភពីអាណាគាត់ស្វាមីអញ្ចឹងណាតមកកូនស្រីយើងហ្នឹងក៏បាននិយាយថាវាកន្លងផុតទៅនៅទីបញ្ចប់ដូចជាក្មេងដែលចូលចិត្តអ្វីមួយដូច្នេះអ្នកមិនផ្ដល់ក្តីសង្ឃឹមឲ្យគាត់បានទេឥឡូវហ្នឹងអ្នកគ្នា sorry ផងឥឡូវហ្នឹងយុបិននិយាយទេតមកកូនស្រីយើងមានជាការតបប្រមល់ជាខ្លាំងតមកគឺកូនស្រីយើងបាននិយាយថាខ្ញុំមិនគិតថាវាដូច្នេះទេគាត់ហាក់ដូចជាចូលចិត្តអ្នកខ្លាំងណាស់តមកគឺកូនស្រីយើងបាននិយាយចឹងហើយតមកយុបិនបានដើរចេញតែម្ដងដោយសារកូនស្រីយើងទៅប៉ែពេកតមកយុបិនបាននិយាយថាអ្នកបង្វែងផ្លូវហើយអ្នកត្រូវយកចិត្តទុកដាក់ចំពោះជីវិតស្នេហារបស់អ្នកមុននឹងខ្វល់ពីជីវិតអ្នកដទៃតមកកូនស្រីយើងបាននិយាយថាអីអ្នកកំពុងធ្វើរឿងត្រឡប់ណាស់តមកផ្ដើមសាច់រឿងយើងបន្តទៀតទៅដោយសារតែបានឃើញអាគារស្គមស្ងាយមួយអ្នកគ្នាធ្លាប់ឃើញអាគារហ្នឹងត្រូវដោយសារតែអាគារហ្នឹងមកលើកមុនកូនស្រីកូនប្រុសយើងតមកកូនស្រីមកនិយាយថាខ្ញុំធ្លាប់គិតអំពីវាមុនគេផ្ទះរបស់គាត់ហាក់ដូចជាមានទ្រព្យសម្បត្តិច្រើនមែនកូនស្រីយើងហ្នឹងគឺបានឡើងមកដល់បន្ទប់របស់ដូជេហើយតមកក៏បាននិយាយថាវាខ្ពស់ណាស់តមកគឺកូនស្រីយើងហ្នឹងក៏បានគិតនឹងចិត្តថាសាក់គិតមើលវាស្រដៀងគ្នាខ្លាំងណាស់នឹងថ្ងៃមុនជួយថាស្រដៀងនឹងថ្ងៃបងហើយនឹងអូនតាពីរនាក់តមកក៏សម័យចេញរូបភាពអ្នកគ្នាមើលខ្លួនឯងទៅមានការទៅដល់រូបភាពហ្នឹងហើយគឺសបល់ជំនួសតមកកូនស្រីយើងមុខក៏ហោមឲ្យបាននិយាយថាវាមិនមែនទេខ្ញុំនៅទីនេះថ្ងៃនេះដោយសារតែរឿងនោះទេកូនស្រីយើងគឺមានជាការមកក្បត់ចិត្តដែរអញ្ចឹងណាតមកគាត់បាននិយាយក្នុងចិត្តទៀតថាខ្ញុំបានងូតទឹកមុនពេលមកដល់ប៉ុន្តែគ្រាន់តែដោយសារខ្ញុំចង់ឲ្យមើលទៅ perfect ល្អឥតខ្ចោះសម្រាប់លីដូជេខំងូតទឹកចាំគេសិនណាតមកកូនស្រីយើងហ្នឹងក៏ស្ទាក់ស្ទើរគាត់បាននិយាយថានេះជាផ្ទះរបស់លីដូជេលើកទី1ពីម៉ាក់ចុះតម្រុំលើកទី2តមកគាត់ក៏យកដៃទៅចុចកណ្ដឹងទ្វារផ្ទះគេហើយបាននិយាយថាលើកទី1ពិបាកណាស់ប៉ុន្តែលើកទី2មិនឲ្យពិបាកម្ដងទៀតទេមានជាការក្លាហានណាកូនស្រីតមកគឺគាត់ក៏មានអារម្មណ៍ថាច្បងចឹងតែគាត់គិតថាទេខ្ញុំមិនអាចបដិសេធនឹងអារម្មណ៍នេះបានឡើយដោយការរំពឹងទុកខ្ញុំមានអារម្មណ៍ថាភ័យខ្លាំងណាស់តមកអាបងក៏បានចេញមកស្វាគមន៍ទៅញញឹមរស់រីបាននិយាយថា Hello ហៀង Oh my god ដាក់ snack អូមួយសិនតមកគាត់ក៏មានបើកទ្វារចេញមកក្រៅហើយនិយាយថាគាត់ហាក់ដូចជាសប្បាយចិត្តណាស់ពេលឃើញខ្ញុំកូនស្រីយ៉ាងបានគិតចឹងណាអត់មាននិយាយជាមិនខាទេបើនិយាយជាមិនខាគឺលឺហើយកូនស្រីយ៉ាងក៏បានសួស្ដីយកទៅតមកគឺគាត់ក៏បានលើកកាដូដែលជាអំណោយគាត់ទិញរបស់ញ៉ាំឲ្យកូនប្រុសយើងចឹងទៅតមកកូនប្រុសយើងហ្នឹងក៏បានមើលហើយគាត់ក៏បានទទួលយកក៏បាននិយាយថាអ្វីមួយដូចនេះហេតុអ្វីបានជាអ្នកសូមអរគុណអញ្ចឹងនេះអាចចូលក្នុងមែនឆ្លងថាហេតុអ្វីបានជាអូនទិញអំណោយមកផ្ញើបងទៀតចឹងណាតមកគឺកូនស្រីយើងក៏បានគិតថាប៉ុន្តែគាត់រស់នៅតែម្នាក់ឯងក្នុងផ្ទះដ៏ធំបែបនេះមែនទេបារម្ភពីបងមែនអូនមិនគិតនិយាយតាមថងមកតមកគឺកូនប្រុសយើងក៏បានមើលទៅកាន់កូនស្រីបាននិយាយថាវាពិបាកអញ្ចឹងណាតមកកូនស្រីយើងក៏បានគិតទៀតដែរថាគាត់មើលថែខ្ញុំតាំងពីខ្ញុំចូលមក
con sẽ giống mình chỉ ca mơ cái dạng phật để sai cái số the nhà mà hai đừng nở hi dục tao mắc con sẽ giống các bạn vậy the mẹ trong mình toàn nhâm tê vía nơi để chắp bay sầm lập nhom tao mắc con phải giống cứ cho khoa mình tên thằng mà nó toàn nhâm bay thì tao mắc cứ con phải giống anh vậy the trong mình chưa thằng nào mình toàn nhâm bay là lời tê tao này cho nhâm spaghetti tê con sẽ giống còn mình chỉ ca trong phô với sầm lập nhom bên tê tao mắc ơi con phải giống anh vậy the ăn quên tino tơ hay mơ trong mình theo bà sân chỉ để chọn tao mắc con sẽ giống anh the mà lấy tê trong nào quên tino tao mắc con sẽ giống các bạn nên kết nồng chất he trong bất chia chơi nè không ke ông coi tiền ở tây bạn đi tái là tầng coi đã mua còn đất riêng bên chỉ ke ơi mua cái đồ sọt con gì thế tiền là bỏ đi đồ chè tao mong có còn đồ giấy tê yên đi tại sao đây sớm đó nè ơi mình chỉ bật sớm mai giờ đây có bên cái thế ôi tiền là bỏ đi đồ chè cho mình ăn thua website tê pro bị đồ trong lột nhọ tao mong có thấy comment mơ tập tiền bay giờ tới để sao đây lư ơi sớm lấy chất bằng lại han bằng lại chứ nhẹ tụi mơ tới giờ tha có khỏi giờ nó mới bị khỏi cọt sòng he đây là con ơi hai tụi kia sòng he nó tụi mới cứ con khỏi giờ nó còn ban han cái tông bàng con sợi giờ còn mà show ớt con mơ bị cào giờ từ tụi mới con sợi giờ còn ban don nó the hai tụi vậy con phải giờ mang số the hai tụi vậy nè thôi bên tây con sợi giờ mang the mà ấy tê tác trong ăn chui ở vậy nè ban tê tụi mới con phải giờ còn khơi mình mặt dạng khơi mẹ tụi này tha mình bài tê oh my god chọc tê con chọc tê tao mắc con phải dân thêm một tất một con sợi dân cho thấy các bạn thế nè ai cắt broccoli cho đông tôi rồi viên sầm ẹt viên các bạn mà đại chất tê thở tao mắc con sợi dân ban kê ai chui chừng 20 chỉ kè ôi sao bài chất không mình tên vô prom lần nhọp xong mình giờ từ hai con sợi dân các bạn để cho han mà lại các bài kê chừng nè mới khục khiếp nắng tới đây cú slide không mình tên nào kia tao mắc con sợi dân các bạn đôi mơ kê hay vậy thế nơi chỉ mối khi bạn đi về miền là rộng he đôi chỉ dưỡng khai chỉ cùng này tao mong có sẽ dưỡng các bạn cái tiếp theo nó theo là bỏ đi đồ chơi rip cho mày he chỉ mối đi đồ chơi trong sự bài chất nè tao mong cứ lơ tao cứ miền rip cho mày he hai đặc nè ôn tao nấu không mình tên bên cho tao chắp chay ba tệ giờ thay mình tao nấu nè tao nấu he lơ tao mong con phải dùng massage the tao vì mới chơi cho mày đây tao mong con sẽ dưỡng các bạn là sao the ở vì nghe cho tao con phải giống như thế mình to pin ít tay dân cô mơ phim vốn tay nhà mà ha rồi mình tè tao mất con sẽ giống bạn thế vô prom ta lại cho chất mơ phim vốn ở vậy đây tao mất con phải giống comment vậy thế mấy này xong cho chất mơ phim vốn pariaka bài cọc đá knoron con hai cái cho chất phim phim vốn thằng này tao mất con sẽ giống bạn vậy thế lực trong khơi thì dừng men tao rong con nó ta lại cho chấtประเภท rồi vậy không con phải nhớ ở đây thay trong chơi Chester thì không phải rương bàn tay phía yon thị tra được trong chơi chất ba bằng thốt rương phía chơi chẳng này tao mong con cho mày như thay trong mình chơi chất phía yon phía bằng thốt tây con sẽ nhớ mày như chơi tao mong ơi con sẽ nhớ còn mày như chóc con phải nhớ mày như to thay ở sát thì nhớ là chụp kia thay ní nhớ cua tài mơ phía yon ba mày ha rồi mình tíchเอาขลายเกที่ได้สรีนังโอ้ยเมียจิแกสวีทคลาเมนเตนแต่มันก็เสียงมันลือกันจังฮะก็อย่าโยปรมึงเลื่อนโอ้ยแต่มันก็เสียงกับมันก็ต้องจะแท้วิวเมนในเอาไว้แต่ปันท้ายช่วยมีรำแท้ขมาอินเนี่ยจำปุ๊เรื่องไว้เดี๋ยวปันได้นี่แต่มันคือคนพยายามก็ใส่บันทึกเตอยังไม่ได้ที่เลิกอุปเปสเฮียตัวมันโดนสลายอย่างไรใส่ยังมันเด่นในกระไรมันก็ได้cáiมันก็ในcáiซอเผียๆนั่งมัดเคยเนี่ยนะกี่มีเพลงเติบช่วยมือมีห้องมือเคยมองต้องcònคุยชุดนี้ไปมืออย่างนั้นก็ใส่เยอะมือประดายยำนมประดายจังเตยให้มือเก่งคุยดิสได้แต่มันก็ใส่เยอะนั่งก็มือหลังสลงอารมณ์สลงหนึ่งดึงหอนดันดงตัวดอนแนวตีพลังคนใส่เยอะให้มือตัวหนึ่งดังไอตีแต่มันก็ใส่เยอะก็แมนเคยก็ใส่เยอะนั่งลุยมือกอดแต่จังเตยก็ใส่เยอะนั่งก็พอไปมาเทียนบอดมันใหญ่แท้ไม่ได้ไว้เต้ตอนเนี้ยได้ระเบียบแน่แท็กชั่นกับปงสำนักมือกอดกันอีกตั้งชัดเลยแต่มันก็ใส่เยอะมันใหญ่แท้กรอนตายตอนเนี้ยกระแทกเพยนนี่หล่อเต้ไม่ได้ช่วงกระแทกวิ่งไม่หนำไหลข้างแก้ตัวสนนะส่วนแต่อันใหญ่แต่อันสกแต่มาต่อมาคนพยนกับมันใหญ่แท้ฮิยงหมอกนี่ก็ใส่เยอะก่อนมีจิเกชิงอกับมันใหญ่แท้มีการไว้แม่เนี่ยแต่ว่าconพยนกับมันใหญ่แท้viết chia cái này chụp mấy này dương cái thay dương cùng coi nghe bị kia bay ai ui giờ ta style đang mấy cái thâu chụp cái này mình chỉ cái ô cái này xí cái liền thì lại tao mới có thấy đến cái ý này để sao này con sẽ giống anh gì chẳng từ
ហើយមើលដៃលុំមកពីក្រោយហើយបាច់ទៅក៏ត្រូវចាប់ទៅបានហើយតមកកូនស្រីក៏បានគិតនឹងចិត្តថារកពេលដែលខ្ញុំបាននៅជាមួយគាត់ខ្ញុំមានអារម្មណ៍ថាខ្លួនឯងហើយតែមិនខ្ញុំខ្លាចបើនេះយ៉ាមានចគេកូនប្រុសចាប់អោបស្រែកលងវែតែម្ដងអូយដល់នេះឈូទៅហើយឈូឡើងឡើយនៅតមកគឺកូនស្រីយើងហ្នឹងក៏មានឲ្យគេអោបដែរចឹងណាហើយកន្លែងហ្នឹងក៏បានស្ងាត់ចងំហើយកូនប្រុសយើងមិននិយាយថាពីយំបេះដូងរបស់អ្នកក៏ពលយោលោតញប់ខ្លាំងនេះតមកក៏ស្រីយើងក៏បាននិយាយថានោះក៏ព្រោះតែអើយនិយាយលេងចេញដោយសារតែខ្ញុំសប្រែពេកហ្នឹងណាអូយមើលនោះមើលចិត្តគ្នាបើបានថើគ្នាទៀតនឹងល្អមិនទេក៏ស្រីយើងក៏បាននិយាយថាហ៎ដោយសារតែកូនប្រុសយើងខឹងចិត្តទៅហើយហិចដៃទង្វើក៏មើលទង្វើកូនស្រីយើងពិតថាក៏បាននិយាយទៀតថាវាសប្រែខ្លាំងណាស់សម្រាប់ខ្ញុំហើយអ្នកគ្នាមើលកំប៉ុងកែវទឹកហ្នឹងវាទឹកខ្លាយអ្នកគ្នាអាចមើលបានទស្សនៈដែលជាភ្នែកគេក៏បានថើបគ្នាចឹងទៅនៅក្នុងអាការីបរិយាកាសសែរ៉ូមែនទិកអូខេអ្នកគ្នាប៉ុណ្ណឹងបែនឯងដោយសារតែខ្ញុំគិតថាយើងមិនគួរណាមើលគេស្វីច្រើនពេកទេយើងគួរតែគិតអ្វីល្អខ្លះទៅណាហើយអ្នកគ្នាវីដេអូយើងក៏បញ្ចប់ត្រឹមដែរហើយខ្ញុំសូមប្រាប់អ្នកគ្នាថាដោយសារតែខ្ញុំមួយរយៈហ្នឹងខ្ញុំស្លេងវាប្រហែលអត់សូវល្អមែនទេដោយសារតែខ្ញុំឈឺកដោយសារជីកាត់ភ្លៀងញឹកញាប់ពេកតែខ្ញុំសបោភ្លៀងដែរខែហ្នឹងហើយចង់ប្រាប់អ្នកគ្នាថាកុំភ្លេចចុច like និង subscribe ឲ្យច្រើនផងដោយសារតែ channel ខ្ញុំលើអត់សូវមានអ្នកមើលហើយសូវមានអ្នក like ទេអ្នកគ្នាហើយបើស្រឡាញ់ចុចវីដេអូរបស់ខ្ញុំកុំភ្លេចចុច like ផងណាអរគុណបាយបាយ